Bom, anem cu ceva de tăc chờ nữa Nhanh tới. Chỗ bọn chị bạch hơi bọn đặt tiền bàn ạ. Ban ta, ta không chỉ bạch khăn phê nhá. កាកាតើយាយមានសង្សារនៅមានហើយសង្សារម៉ាន់អ្នកពីរអ្នកសង្សារស្រីផោះស្រីណាប់ឲ្យយកសង្សារផោះហេ I tried so hard and got so far But in the end it doesn't even matter ណាប់វីញញឹមដើមមីមួយមកអូនចាំបងថតយ៉ាងស្អាតឲ្យមកប៉ុះណាអោញញឹមហ៎អូបងធ្លាប់ស្នេហ៍ស្រីម្នាក់បងធ្លាប់ក្បត់លែងមានលើលើលោកនេះហើយអីលើវាយគ្នាយូរហើយមិនមែនដងមងណែនណែអូនពេលដែលគ្មានស្នួនទៅបងដឹងខ្លួនថាអាយកាអូនអាយមានឃើញស្រីម្នាក់សក់វែងទៀបប៉ាន់បងតែវាទឿបងអត់ធ្វើឯងហើយដាក់កណ្ដឹងអត់អត់ឃើញផងបងសារទៅវិញមិនសារណាតោះមានផង You so fucking precious when you smile រំពេញនៅក្បែរបងដឹងតែអូនរីករាយអារម្មណ៍នៅក្បែរចូលឆាយដឹងតែកូនក្ដីខ្ញុំបានណាថ្ងៃដំបូងដែលយើងជួបគ្នាអាយថាគឺជារឿងចៃដន្យតែបេងដងបានដឹងមុនតែសារបានទេតោះកែមួយមួយនេះបីទូខ្ញុំជីឆ្កែអើយយ៉ាងគេឆ្កែកាឆ្កែប្រពន្ធគឺជាធនាគារຕົកលុយឯប្តីថែទ្រាប់ឯប្តីឯស្រីវិញគឺជាកូនបំណុលរបស់ប្តីបំផ្លាញប្តីដឹងតែធ្វើខ្លួនដឹងតែដើរចាយរបស់ប្រេនរហូតចង់ក្រោយប្តីសល់តែក្រ3ទេធ្វើឯហ្នឹងអត់មានអីទេមនុស្សស្រឡាញ់គ្នាហេតុអីក៏ចាំបាច់លះបង់ឬមួយក្តីស្រឡាញ់យើងមិនទាន់មានទំហំគ្រប់គ្រាន់សម្រាប់ការទុកចិត្តការដែលមនុស្សស្រីយើងលើកលែងទោសឲ្យមនុស្សប្រុសច្រើនពេកច្រើនលើសពី3ដងពេកវាធ្វើឲ្យមនុស្សប្រុសចាប់ផ្ដើមបង្រៀនគ្នាថាអត់អីទេហែងក្បត់ប្រពន្ធទៅវាអត់អីទេព្រោះយើងលើកលែងទោសពេកដល់ពេលអញ្ចឹងមនុស្សប្រុសជាមេរៀនពីការលើកលែងទោសរបស់យើងបានខ្ញុំអត់ចេះញ៉ាយទេអត់ទេចង់បានបែបនិយាយត្រង់ត្រង់ចេញពីចិនខ្ញុំចូលចិត្តភ្នែកនាងហើយក៏ចូលចិត្តតកៀកសាយរបស់នាងទៀតដែរទោះបីជាមានគេប្រាប់រឿងអតីតអូអត់ថាបងជាមនុស្សមិនអូប
ៀបការជ្រើស្នេហ៍បងគ្មានទៀងស្ដាយឡើយដាក់ចិត្តហើយមិនប្រែទៅណាទូទឹកណែកខ្លាំងជាចឹង